អើយអត់ទឹកទេដៃធុញណា អឺមានរឿងអីហ្នឹង ហាមិនអីខ្ញុំអត់ទឹកផឹកហ្នឹងណា អឺស្មានមានរឿងអីឯងខំភ័យ ហើយបើគ្នាទីមិនដូរទឹកឯមុនវាឥឡូវអស់ទៀតដៃធុញនឹងការដូរទឹកហ្នឹងហ្មង ហេ2026នៅប្រើទឹកកណ្ដុងនោះណាទៀតចុះខ្ញុំទិញម៉ាស៊ីនចម្រោះទឹកមួយទៅ អូយគ្នាមិនដឹងទិញនៅណាទេឃើញតាមអនឡាញដែរតែគ្នាអត់ហ៊ានកំងហ៎អត់ទុកចិត្តខ្លាចគេបោក Oh no! អត់អីទេឯងស្គាល់កន្លែងមួយដែលទុកចិត្តបានភ័យគេល្បីណាហើយមានការគ្រប់គ្រងពីភ្ញៀវជាច្រើនគុណភាពល្អហើយតម្លៃសមរម្យទៀត ហឹមមែនតើមែនតោះជូនគ្នាទៅទិញតិចមកចឹង មកចាំគ្នាជូនឯងទៅមកណែឯងនេះមកដល់ហាង SA Electronic នេះឃើញអត់នេះហាងគេមានម៉ាស៊ីនទឹកចម្រោះគ្រប់ប្រភេទណាតាំងពីខ្នាតតូចរហូតដល់ខ្នាតធំអញ្ចឹងបោះឯងនាំចូលទៅមើលហ្មងមក ជំរាបសួរស្វាគមន៍មកកាន់ SC Electronic អឺបងត្រូវការកម្ម៉ង់ម៉ាស៊ីនចម្រោះទឹកមែនទេ ចាបងហើយម៉ាស៊ីនចម្រោះទឹកម៉ាយមានម៉ាកអីគេខ្លះបាយណែនាំខ្ញុំតិចមើល ម៉ាស៊ីនរបស់យើងវាមានម៉ាក Ucool មានម៉ាក Tempera មាន Water King model Ucool នេះគឺមាន3 model គឺមានប្រភេទខ្នាតខ្លីមានខ្នាតប្រឈរអញ្ចឹងបើសិនជានៅផ្ទះបងមាន space ទូលាយអាចប្រើប្រភេទប្រឈរនេះបានតែបើសិនជាផ្ទះមើលទៅរៀងពិបាកកន្លែងដាក់យើងអាចយកទៅដាក់នៅកន្លែងចង្ក្រានបាយឬក៏លើតុយើងអាចប្រើខ្នាតខ្លីនេះបាន OK ហើយម៉ាស៊ីនទាំងអស់ហ្នឹងគឺសុទ្ធតែមានតម្រងចម្រោះ5ជាន់ទាំងអស់អញ្ចឹងអឺបើសិនជាបងវិញបងមើលទៅបងស្រឡាញ់មួយណាដែរ នេះអានេះស្អាតបងអានេះទំនើបចានៅកន្លែងហ្នឹងអត់មានកន្លែងចុចទឹកមិនចឹងបង អូអានេះគឺប្រភេទដែលយើងប្រើ touch screen គឺយើងអត់ចាំបាច់ប្រើវ៉ាន់ចុចទឹកទេអានេះគឺទំនើបជាងគេហើយចេញស៊េរីថ្មីទៀតហើយតម្លៃហើយតាពិសេសទៀត ស្អាតហ្នឹងបងអានេះខ្ញុំចង់បានអាហ្នឹងអញ្ចឹងខ្ញុំកំងអាហ្នឹងមួយហើយរឿងសេវាបាយគិតមិនបង អូសម្រាប់ម៉ាស៊ីននេះរាល់គ្រប់ម៉ាស៊ីនទាំងអស់បើសិនជាបងកំងគឺទីតាំងនៅក្នុងពេញគឺ free ថែមជូនសេវាដឹកហើយនឹងតម្លើងជូនហើយបើសិនជានៅតាមខេត្តទៀតគឺ free សេវាដឹកជញ្ជូនឲ្យ អូអញ្ចឹងមួយឯងចាំជួយតម្លើងខ្ញុំមួយហ្នឹងថ្ងៃហ្នឹង OK ខ្ញុំនឹងដាក់ក្រុមការងារឲ្យទៅឡើងជូនបង ចាបង